សួស្តីអ្នកនរគ្នាបាទសួស្តីបងប្អូនបាទយើងបន្តមេរៀនភាសាអង់គ្លេសរបស់យើងតមកទៀតបាទ Unit 1 names ដដែលបាទមេរៀនទី1ឈ្មោះហើយយើងនៅតែបដោតទៅលើ verb ដដែលកិរិយាសព្ទដដែលសម្រាប់វីដេអូភាគនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីរបៀបដែលគេបង្ហាញអំពីកិរិយាសព្ទនៅក្នុងវចនានុក្រមបាទ Here are how verbs are presented in the dictionary នេះជាអ្វីដែលកិរិយាសព្ទត្រូវបានគេបង្ហាញនៅក្នុងវចនានុក្រមចឹងយើងមើលនៅទីនេះអ្នកគ្នាបាទខ្ញុំលើកឧទាហរណ៍នៅពាក្យពីរនេះបាទការពិតវាពាក្យតែមួយទេក៏ប៉ុន្តែវាមានថ្នាក់ពាក្យពីរផ្សេងគ្នាបាទមួយជានាមមួយទៀតជាកិរិយាសព្ទអញ្ចឹងវាពិតជាពិបាកសម្រាប់យើងបើសិនជាយើងមើលនៅក្នុងល្បះទៅយើងអត់គិតថានឹងជា verb ហើយយើងបែរជាគិតថានឹងជា noun វាអាចនឹងច្រឡំហើយផ្ទុយមកវិញក៏ដូចគ្នាដែរស្រាប់តែទីតាំងកន្លែងហ្នឹងវាជា noun បែរជាយើងគិតថាវាគឺជា verb នេះក៏ជាបញ្ហាដែរអញ្ចឹងនៅទីនេះខ្ញុំចង់បង្ហាញថាពាក្យជាភាសាអង់គ្លេសមានពាក្យជាច្រើនដែលមានថ្នាក់ពាក្យជានាមក៏រក្សារូបរាងវាដដែល the same form ហើយជា verb still the same form they do not change their form អញ្ចឹងវាអត់បដូរទម្រង់របស់ពួកវាទេបាទឥឡូវយើងមើលនៅទីនេះបាទយើងមានពាក្យនេះមួយពាក្យនេះគេដាក់និមិត្តសញ្ញាអានគេអានថា slave បាទអញ្ចឹងគេដាក់ថា noun ហើយជា countable បាទពាក្យហ្នឹងគេចូលចិត្តប្រើការពាក្យអតីតកាលបាទ in past times not in the present time but in the past times គេបញ្យល់ហើយនេះបាទនេះគឺជា definition ណាអ្នកនរគ្នានេះគឺជា definition ដែលគេបញ្យល់ទៅលើពាក្យ slave នៅពេលវាជានាមនេះបាទ a person who was owned by another person and had to work for them បាទអញ្ចឹងគេថាមនុស្សម្នាក់នេះគឺមានអ្នកដតីគឺកាន់កាប់ទៅលើជីវិតពួកគាត់ហើយឲ្យគាត់ធ្វើការឲ្យមនុស្សនោះដល់ពេលយើងថានេះគឺទេសភាពខុសពីទេសភាពនេះភាពជាទេសកព្រោះពាក្យនេះមានន័យថាទេសកអញ្ចឹងគេដាក់និមិត្តសញ្ញាឲ្យនៅទីនេះអ្នកគ្នាបាទ slavery បាទជានាមដែរបាទ slavery ជានាមដែរហើយជា uncountable ឬហើយគេក៏ធ្វើការបញ្យល់រ៉ាយរ៉ាប់មកបាទ the abolition of slavery in America បាទ abolition ការលុបបំបាត់អញ្ចឹងនៅទីនេះគឺយើងចង់ focus ទៅលើថានេះគេ slave ថ្នាក់ពាក្យនេះជា nounដល់ពេលយើងមើលបន្តទៀត slave គេថាជា verb ជា intransitive verb គេថា slave away to work very hard អញ្ចឹងកាលណាគេថា slave ជា verb មានន័យថាធ្វើការដូចកញ្ចេះដាច់ថ្លៃគឺមានន័យថាធ្វើការយ៉ាងលំបាកលំបិនបាទ to work very hard បាទអញ្ចឹង slave អាចមានថ្នាក់ពាក្យពីរបាទជានាមនិងជា verb វាពិតជាសំខាន់ណាស់សម្រាប់យើងដែលជាអ្នករៀនជាពិសេសគឺបងប្អូនឯងហ្នឹងគឺត្រូវដឹងថានៅពេលដែលយើងមើលទៅក្នុងល្បះយើងត្រូវដឹងថាតើនៅកន្លែងហ្នឹងទីតាំងកន្លែងហ្នឹងថាតើពាក្យ slave ហ្នឹងជានាមឬក៏ជា verb អាហ្នឹងណាទី1ទី2ពេលដែលយើងមើលទៀតទៅយើងត្រូវថាកន្លែងហ្នឹងជា verb ឬក៏ជា noun បាទនេះគឺសំខាន់ខ្ញុំមានពាក្យមួយទៀតយកមកបង្ហាញអ្នកនរគ្នាបាទឥឡូវយើងបង្ហាញទៅលើពាក្យ sleep បាទយើងមើលគេដាក់លេខ1 sleep verb ដល់ពេល past time មានន័យថា past simple ហ្នឹងគឺនឹង past participle គេដាក់ដូចគ្នាគឺ sleep sleptអញ្ចឹងអានថា slept បាទគេខ្លាចយើងអត់ចេះអានអតីតកាលទៀតគេប្រាប់ទៀតថាពាក្យហ្នឹងនេះបាទគេអានថា slept បើកាលណាវាបែបនេះគេអានថា sleep ភាសាអង់គ្លេសសំខាន់គឺ pronunciation ហ្នឹងការអានឲ្យបានត្រឹមត្រូវ sound របស់គេបាទគេដាក់ន័យទី1បាទ sleep ជា intransitive verb មែនទេ to rest with your eyes closed and your mind and body not active Did you sleep well បាទអញ្ចឹងនៅទីនេះគឺគេsleep ជា verb ឲ្យគេបង្កើតជាឧទាហរណ៍ក្នុងល្បះឲ្យបាទ I only slept for a couple of hours last night I slept solidly from 10 last night till 11 this morning បាទអញ្ចឹងនៅក្នុងករណីទី1ហ្នឹង sleep គឺជា verb បាទសម្រាប់ករណីទី2នេះវិញគឺ sleep គឺជា noun បាទវាអត់បដូររូបរាងទេមានន័យថារូបរាងវាគឺនៅតែ sleep ដដែលហើយថ្នាក់ពាក្យជានាមទៀតបាទអំបញ្ញមិញ sleep ដដែលថ្នាក់ពាក្យជា verb អញ្ចឹងខ្ញុំបញ្ជាក់ទៀតសម្រាប់អ្នកនរគ្នាដែលបងអូនទៅចាប់រៀនភាសាអង់គ្លេសជាលើដំបូងអញ្ចឹងថ្មីអញ្ចឹងគឺការដែលកត់សម្គាល់ថ្នាក់ពាក្យនីមួយៗឲ្យបានច្បាស់ហើយនឹងព្យាយាមយល់ដឹងទៅលើទីតាំងដែលវាត្រូវនៅឧទាហរណ៍ថានៅក្នុងល្បះហ្នឹងកន្លែងហ្នឹងវាគួរតែជានាមឬក៏ជា verb ហើយបើជានាមគេបកថាម៉េចហើយបើជា verb គេបកថាម៉េចបាទក្នុងករណីទី2នេះ sleep គឺជា noun គេថា uncountable noun តែ uncountable noun អ្នកនរគ្នាអាចថែម s អីបានទេបាទ
The natural condition of rest when your eyes are closed and your mind and body are not active or conscious. Most people need at least 7 hours sleep every night. I didn't get much sleep last night. Do you ever talk in your sleep? I couldn't get to sleep last night. បាទយើងអាចប្រើពាក្យ sleep ជា singular មិនប្រើក្នុងទម្រង់ plural ជា singular ហើយវាក៏មាន plural ដែរពីព្រោះវាជា uncountable គេអាចប្រើក្នុងទម្រង់ singular អញ្ចឹងមានន័យថាយើងអាចដាក់ n នៅពីមុខបានបើជាទូទៅមិនអាចដាក់ n ទេគឺដាក់តែ អីពីព្រោះពាក្យ sleep ផ្ដើមឡើងដោយ consonant sound នៅមុខអញ្ចឹងណាគេថា a period of sleep បាទអញ្ចឹងតើកាលណាវាជាប្រើទម្រង់ singular យើងអាចដាក់ នៅពីមុខបានប៉ុន្តែយើងមិនមានទម្រង់ plural សម្រាប់វាទេអញ្ចឹងគេអាចឧទាហរណ៍ឲ្យយើងនៅទីនេះបាទកាលណា sleep ជា singular គេដាក់ថា a period of sleep បាទមានរយៈពេលដែលយើងគេងអញ្ចឹងណា You feel better after a good night's sleep ឧទាហរណ៍មួយទៀតគេដាក់ថា I sometimes have a short sleep in the afternoon បាទដល់ពេលយើងអាចប្រើ sleep នៅក្នុងន័យ idiom បាទ idiom មានន័យថាន័យធៀបឧទាហរណ៍ថា go to sleep go to sleep ហ្នឹងគេអាចមានន័យថាទីមួយគឺ start sleeping មានន័យចាប់ផ្ដើមចូលដេកហើយបាទឧទាហរណ៍គេនិយាយថា he got into bed and went to sleep បាទគាត់ទៅដល់បន្ទប់គេងមកគាត់ហើយក៏ចាប់ផ្ដើមដេកបាទអញ្ចឹង went to sleep ហ្នឹងគឺមានន័យថាចូលដេកបាទបាទ start sleeping ដែរបាទទី2 use the bow an arm or a leg បាទមានន័យថាប្រើតាក់ទងជាមួយនឹងដៃឬក៏ជើងលាក់អញ្ចឹងទៅគឺមានន័យថា to lose the sense of feeling in it មានន័យថាដៃឬក៏ជើងយើងហ្នឹងវាបាត់បង់ការដឹងបាត់បង់វិញ្ញាណដឹងបាទទៅលើផ្នែកដៃឬក៏ផ្នែកជើងហ្នឹងអញ្ចឹង put an animal to sleep កាលណាគេឲ្យយើង put an animal to sleep ឬក៏ put somebody to sleep ឬក៏ put someone to sleep អីគឺមិនជាល្អទេអ្នកនរគឺមានន័យថា to kill an animal or to kill somebody or someone that is ill or injured because you want to stop it suffering បាទយើងអត់ចង់ឲ្យមនុស្សនោះឬក៏សត្វនោះឈឺចាប់ប៉ុន្តែក្នុងឧទាហរណ៍នេះគេដាក់ជាសត្វទេប៉ុន្តែបើដូចក្នុងកុនខ្លះខ្ញុំធ្លាប់បានមើលហើយគេសម្លាប់ម្នាក់ហ្នឹងពីព្រោះគាត់ឈឺចាប់ពេកដូចចឹងទៅគ្នាអត់ចង់ឃើញអ្នកហ្នឹងនៅទៅដូចថាដង្ហក់ដង្ហើមអញ្ចឹងក៏ជួយសម្រេចបំណងគ្នាឲ្យឆាប់ទៅលឿនបាទអញ្ចឹងសម្រាប់វីដេអូភាគហ្នឹងគឺមានតែប៉ុណ្្នឹងទេចេតនាសម្រាប់វីដេអូភាគហ្នឹងគឺចង់ប្រាប់អ្នកនរគ្នាថាសូមមើលឲ្យបានច្បាស់លាស់នៅទម្រង់របស់ verb ពីព្រោះ verb ភាគច្រើនคล้ายទៅជានាមក៏ក្នុងរូបរាងអញ្ចឹងហើយនៅទៅជា verb ក៏រូបរាងអញ្ចឹងហើយវាធ្វើឲ្យយើងច្របូកច្របល់សម្រាប់បងប្អូនដែលជាអ្នកចាប់ផ្ដើមរៀនភាសាអង់គ្លេសដំបូងបាទអញ្ចឹងសម្រាប់វីដេអូភាគហ្នឹងគឺមានតែប៉ុណ្្នឹងឯងបាទ